ឺជាសិស្សរបស់គ្រូជាតិសម្រាប់គោលវិជ្ជាប្រចាំការសិក្សាក្នុងសមាគមកីឡាប្រដាល់ប្រពៃណីរបស់ខ្ញុំទូទាំងចុងក៏សូមការអរគុណមកតាមអរគុណគោលវិជ្ជាអ្នកបានសាកសួរល្អទៅគុំគុំរីឯកណ្ដាលការលើសពីដើម្បីទទួលគុំបីប្រកាសត្រៀមត្រៀមគូទី4តែគូហើយតាក់ទី1Thank you.
Stop!